យុបតិបន្នោភគ្គវេតោសាវកសង្ឃោញាយបតិបន្នោភគ្គវេតោសាវកសង្ឃោសាមីចិបតិបន្នោភគ្គវេតោសាវកសង្ឃោយតិយំចតតារិពរិសយុគៀនិអត្ថពរិសពតកាលីអេសាភគ្គវេតោសាវកសង្ឃោអោណៃយោអោណៃយោจาริกรัตนัยยาวอนุตตรังปัญญาเตตังโลกังสัตเตตังสุปฏิปันนาติคุณสังยุตตังสังเกียงสิรสานะมีมิตันจะสังเกียงวิเมหิสังกาเรหะปิโปจะยินเจวะมัจจันตะนะมาสะนัยยังนะมาสะมานาระตะนันเตยังยังปัญญาภิสันจังวิปุลังอลักขังตัสสานุภิเวนะหัตตันตะวะยะญมสูมนะมัสการอะเสระไสบังคมกุนเตียงไปกุลโลกត្រៃលោកាសូមបន់កូនកោសលឲ្យបានដល់យើងខ្ញុំណាពេញគូស្មៃធារាដូចជាសាទុំទូលាយសូមឲ្យកុំចាក់បងអាប់មែនគុលទាំងឡាយឲ្យជាចេញចាក់ឆ្ងាយក្រៃអន្តរាយកុំបីមានដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានកងបញ្ញារាសីមានសូមបានសានក៏មានមួនហើយគុណអ្នកមាសកាត្រៃរតនាប្រសើរគួសូមអានិសង្ឃលោកដកដកខានលើពីអ្នកនំវាន់ទាមីចេតយ៉ាងសាពេងសម្បឋាននេសបដិញទេតੰសារីរកាធិយតមហាពុទ្ធិនពុទ្ធរូបំសកលំសត្វខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះរំមចែកដីព្រមទាំងព្រះសារីរិកធាតនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកតែគួចដោយលំអត់លំហោនចិត្តបរិសុទ្ធឬកំបងអញ្ចាលីនិងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលកាត់នៅគ្រប់ទីឋាននានានោះទាំងអស់ដោយតែជាណៃគុណព្រះមានបុណ្យប្រសើរគួរតែតែងតែរំលួសរំដោះទុំព្រៃអន្តរាយសូមឲ្យខ្ញុំបានសុខគ្លាតចាក់ទុំផងទាំងឡាយសត្វត្រូវទូចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមទន់ព្រះអរិយមេត្រីថ្លៃនិស្សិតសូមបានឃើញធម៌ពិតសំដោយចិត្តប្រាថ្នាបាទរកសំដើម្បីនិយាយសមាធិនៅលេខចក្សុឧបកាសៈមេយ៉ាងផនទេវិសុំវិសុំរៈខណៈខាយៈទេសរៈទេនសហបញ្ចសីលានិយចាមៈ
ตุเตยัมเปมะยังภันเตวิสงวิสงระคันยะคายะเตสาระเนนะสหปัญจไสลานิยจามะตะเตยัมเปมะยังภันเตวิสงวิสงระคันยะคายะเตสาระเนนะสหปัญจไสลานิยจามะอนุกะหังกัตถวาไสลังเตทะโนภันเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิพุทธังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิตุติยัมปิธัมมังสรณังกัจฉามิเปสังฆังสรณังกัจฉามิตุเตยัมเปสังฆังสรณังกัจฉามิตะเตยัมเปพุทธังสรณังกัจฉามิตะเตยัมเปพุทธังสรณังกัจฉามิตะเตยัมเปธัมมังสรณังกัจฉามิตะเตยัมเปธัมมังสรณังกัจฉามิตะเตยัมเปสังฆังสรณังกัจฉามิตะเตยัมเปสังฆังสรณังกัจฉามิติสรณะกัมมังนิทิตังอามิภันเตปานาติปาตาเวระมะนิสัขาปะตังสมาธิยามิปานาติปาตาเวระมะนิสัขาปะตังสมาธิยามิอะตินิยติยานิยเวระมะนิสัขาปะตังสมาธิยามิอัตตเนติเนเวหะนิสัขาปะยังสมาธิมิกามิสุมิชฌาจาราเวรมะนิสัขาปะยังสมาธิมิ
កាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសមាទិយាមិរាមេរយៈមជ្ឈបមាតថាណាវេរមណីសិក្ខាបទំសមាទិយាមិសោរាមេរយៈមជ្ឈបមាតថាណាវេរមណីសិក្ខាបទំសមាទិយាមិមាណិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេនិនិច្ចកលំសមរភិតបញ្ញអបភន្តេសីលេនសុគតញ្ញន្តេសីលេនភូកសម្បទាសីលេនអនិពានញ្ញន្តេតស្មាសីលំវិសោធិយេសាទុសាទុសាវិបតេបតពីហយៈសពសម្បតេសតិយេសពតុកវិនិយសាយៈបរិតាំងព្រុទ្ធមង្គលំវិបតេបតពីហយៈសពសម្បតេសតិយេសពភៃវិនិយសាយៈបរិតាំងព្រុទ្ធមង្គលំវិបតេបតពីហយៈសពសម្បតេសតិយេសពរោគវិនិយសាយៈបរិតាំងព្រុទ្ធមង្គលំសូមបកករណាទាំងឡាយចម្រើនព្រះបរិត្តជាយមង្គលដើម្បីការពារម្ចាស់នៅវិបត្តិទាំងឡាយគឺសក្តីអន្តរាយទាំងពួងដើម្បីនឹងយ៉ាងຕົកយ៉ាងភ័យយ៉ាងរូបទាំងអស់ឲ្យវិនិច្ឆ័យបាទទៅសក្កេកាមេចរុពេគិរិសខរតតេចន្ទលខេវិមានេទីបរតេចគិមេតរវណកានេទេហវតមេខតេភំមេចាយន្តតេវិចលតលវិសមេយាកកន្ធាបនិយកេតថាន្តាសន្តិកេយំមុនិវរវចនានសាទវមេនន្តតមមសវនកាលាយំបត្យន្តាធម្មសវនកាលោអយំបត្យន្តាធម្មសវនកាលោអយំបត្យន្តានិមុតសភគិវតោអរហតោសម្មាសម្ពន្ធាសនមតោអសភគិវតោអរហតោសម្មាសម្ពន្ធាសនមតោសភគិវតោអរហតោសម្មាសម្ពន្ធាសម្ពុទ្ធំសរណំយជ្ឈាមិធម្មំសរណំកេជ្ឈាមិសង្ឃំសរណំកេជ្ឈាមិទុតិយំបពុទ្ធំសរណំកេជ្ឈាមិទុតិយំបធម្មំសរណំកេជ្ឈាមិទុតិយំបសង្ឃំសរណំកេជ្ឈាមិតតិយំបពុទ្ធំសរណំកេជ្ឈាមិតតិយំបធម្មំសរណំកេជ្ឈាមិតតិយំបសង្ឃំសរណំកេជ្ឈាមិសម្ពុទ្ធេអន្តវិសង្ឃិតវិតសង្ឃសហសកេបញ្ញសតសហ
សាពើឧបាទវេនេកអន្តរាយាបិវិនាសន្តោសេសតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ចកតវិសតិសហសកេតាសសតសហសញ្ញមិយមិសិរសាអហង្តេសង្ឃមញ្ចសង្ឃញ្ចអតរេណិណមិយមិហង្នមការានភិវេណានធ្វាសាពិបាតវេនេកអន្តរាយាបិវិនាសន្តោសេសតោសម្ពុទ្ធេណវតរសតេអតចតាលៃសសាសកេវិសតិសតសហសានមិយមិសិរសាអហង្តេសង្ឃមញ្ចសង្ឃញ្ចអតរេណិណមិយមិហង្នមការានភិវេណានធ្វាសាពិបាតវេអនេកាវិណាសន្តោសេសតោឯវមេសុតੰឯកੰសមយੰបកវិសាវតយੰវិរតេតវេនអនាតបណ្ឌិកាសារមេអតថោអញ្ញតរាទេវតាអភិកន្តាយរតយាភិកន្តវណ្ណាកេវលកបញ្ចេតវណ្ណាអោពាសេត្វាណបកវិតេនបសង្កមិយបសង្កមត្វាបកវន្តំអភិវិតេត្វាឯកមន្តំអថាសេឯកមន្តំទេតាខោសាទេវតាបកវន្តំយថាយអាចភិសេពហូទេវីមរណសាចំញង្កលៀនេអចន្តយងអាកំកមានាតានំព្រុហេមកលមតមនាសេវនាចពិលៀនាងបណ្ឌិតានំចសេវនាពោជាចពោជនៃយានាងឯតមំកលមតមំបដិរូបតេសវិសោចពពេចកតបញ្ញតាសសម្មាបណ្ឌិតិចឯតមំកលមតមំពិអុសច្ចាញ់ចសបាញ់ចវិនិយោចសសាកេតាសុភាសេតាចយាវិចាឯតមំកលមតមំមេតាបិទោបាថានំបតតិរាសសង្ឃោអនាកលាចកម្មន្តាឯតមំកលមតមំទៀនាញ់ចធម្មចរិយាចនិយតិកានាញ់ចសង្ឃោអនវេជានិកម្មាមិឯតមំកលមតមំអរតៃវិរតៃបាមហិច្ចបាណាចសញ្ញមោអបមាទោចតមេសុឯតមំកលមតមំគិរវោចនិវាតោចសន្តថៃចកតញ្ញតាកាលេនធម្មសវនំឯតមំកលមតមំខន្តិចសាវចចាសតាសមណានញ្ចទ្យាសនាងកាលេនធម្មសាកាឆាឯតមំកលមតម
មន្តបោជព្រះមច្ឆយញ្ចអរិយសច្ចាទិសនាងនិព្វានសច្ចកិរិយាចេតមង្គលមត្តមំអធាសលោកធម្មេចតញ្ញាសនតំបតិអសោកំវិជ្ជាខេមង្គេតមង្គលមត្តមំឯតាទិសានិកាទ្វានិសាព្យាធម្មបរាជិតាសាព្យាតសោកំកាច់ឆានទេតន្តេសាងនិងលមត្តមំទេយន្តំនិមតាងអវមង្គលាញ់ជាយោចាមនិបាសវណ្ណាសសន្តោបាបាកហតុស្ពិនំតន្តំពុទ្ធិធម្មាសង្ឃានុពាវេនវិនាសមេតតោខាបាតាចណតោខាបយាបាតាចណបិយាសោកាបាតាចនិសោកោទុសាពិនិបាណេណោអេតាវតាចាមេសាបតាំងបញ្ញសង្កត្យាសាពេទេវិនមោតានទសាបសម្បាទិសតិយាទៀនាងតតាទសាធិយសាឯឡងរាខន្ធសាបតិយពាវនិប្រតាណោទុរេឆានុទេវតាកតាសាពេពុធិផលាបាតាបច្ចេកានញ្ចយំបលងរហន្តានចតេចេនរកំបន្ធាមិសាព្យាសោមហាការណិកោនិថាយតាយសាបបានិណាំគូរេធ្វាបារមីសាពាបតាសំពោតិមោតមាំអេតេនសច្ចវេជនាទុតិយាមង្គលាជាន្តោពុទ្ធិយាមូលេសច្ចានង្នន្តវតនោអេវង្វាន់យោហោទិយាទិយាមង្គលេអបរាជិតបលង្កេសិសេបតវិបោករេអភិសេកេសាពពុទ្ធិយាណាងអាកាបតោបមោតតិសញ្ញាខាថាំសញ្ញកលាំងសបាភិតាំងសហតតាំងសុគណាសមហតាចសយាធាងព្រះមចារិសបត្យាគិណាងកាយកម្មងវាចាកម្មងបត្យាគិណាងបត្យាគិណាងមនោកម្មងបណិធីបត្យាគិណាបត្យាគិណានិកាធ្វាណលភន្តិអត្ថេបត្យាខេណេណតិមេសរណង្អញ្ញង ពុទ្ធោ មេសរណង្វរង អេតេន សច្ចវាចេណ ហោទុតេជាមង្គលាណតិមេសរណង្អញ្ញង ធម្មោ មេសរណង្វរង អេតេន សច្ចវាចេណ ហោទុតេជាមង្គលាណតិមេសរណង្អញ្ញង សង្ឃោ មេសរណង្វរង អេតេន សច្ចវាចេណ ហោទុតេជាមង្គលាញ្ញង កញ្ចរតនង លោកេ វេជ្ជតេ វិធង ពុត្រតនង ពុទ្ធសមង ណាតតាស្មាសោថេញ វន្តតេ យ៉ាង កញ្ចរតនង លោកេ វេជ្ជតេ វិធង ពុត្រតនង ធម្មសមង ណាតតាស្មាសោថេ ពវន្តតេ យ៉ាង កញ្ចរតនង លោកេ វេជ្ជតេ វិធង ពុត្រតនង សង្ឃសមង ណាតតាស្មាសោថេ ពវន្តតេសាកាធ្វាពុទ្ធរតនាងអាសថាងអតមាងវរាងហេតាងទេវមនោសាណាងពុទ្ធតេជេនសោតនាងញាសន្តបាទវីសពេទុខាឧបសមេនតេស
ាកាថ្វាតាមរតនាងអវតាងអត្តមង្គរាងព្រះឡាហោបសមនាងកម្មតេជេនសាទិណាមនាសន្តបតកវិសាពេភាយឧបសមេនសាកាថ្វាសង្គរតនាងអតតាងអត្តមង្គរាងអមណៃយ៉ាងបោណៃយ៉ាងសង្កតេជេនសាទិណាមនាសង្កបតកវិសាពេរោគិឧបសមេតតេសាពេតិចោវាចន្តសាប្រោគោវិនាសតមេតេពវត្វន្តរាយាសខេតិជាយិកាពវពវេតនាសៃលេសនៃចាវធិបច្ចាយិណោចតារោវិវត្វន្តយាយវណ្ណោសុខានតិលានពវតសពញ្ញកលៀងអង្គតង្គងចូលមានដនអ្នករាជានុសាពទេវតាសូមទេវតាទាំងអស់បាទរៀបសានៅនៅសាពោធិរភិវេណៈដោយអនុភិបនៃប្រពុទ្ធជាម្ចាស់រំប្រាំសាពធម្មាភិវេណៈដោយអនុភិបនៃប្រធមទាំងពួងសាពសង្គីរភិវេណៈដោយអនុភិបនៃប្រសង្គទាំងពួងសទ្យាសាថៃពវត្តេសុវស្រីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលីយើងរស់រានដើម្បីរបាទពីរាជការណ៍ខ្លីលរីម៉ោងបងមកជាហើយបងសូមយើងរបាទយើងសៀមសាទាំងអស់គ្នារបាទបណ្ដាស្ដាប់ប្រសងស្វាជាបណ្ដាតាមតាមចិត្តអតិកសលជាដល់បពការីជួនបងញាតិយើងគ្រប់គ្នាបណ្ដាក្នុងថ្ងៃកាន់វិញ្ញាណទី1ថ្ងៃអង្គារ100ខែពក្រពតឆ្នាំចសម្រតិស័កពុទ្ធសករាជ2562ត្រឹមថ្ងៃទី25ខែកញ្ញាគ្រិស្តសករាជ2018ជាថ្ងៃវេនកាន់បិណ្ឌដែលមានញោមឧបាសិកាដល់សភាជាមេវេនអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់តាមចិត្តប្របាទស្ងៀមស្ងាត់ដើម្បីស្ដាប់ព្រះធម៌ផងនិងតាមចិត្តដាក់បាទផងនិងទិសកសលដល់បព្វការីជួនរបស់ញាតិញោមផងសូមអនុមោទនីសូមអនុមោទនីរបស់ដោយស្ងៀមស្ងាត់ទាំងអស់គ្នាសូមអនុមោទនីនមោតសាភិគវេតោអរហតោសម្មាសម្ពុទ្ធោសនមោតសាភិគវេតោអរហតោសម្មាសម្ពុទ្ធោសនមោតសាភិគវេតោអរហតោសម្មាសម្ពុទ្ធោសកុសលាធម្មាឡាតាមិយអាបជាតតមិសុហើយវេទនិយសម្បយតាធម្មាទុខាយវេទនិយសម្បយតាធម្មាអតកម្មសុខាវេទនិយសម្បយតាធម្មាបាកាធម្មាវិបាកធម្ម
มาธรรมเนวะวิปากะนะวิปากะธรรมาธรรมเมอุปาตันโนปาติยะนิยะธรรมเมอนุปาตันโนปาติยะนิยะธรรมเมอนุปาตันเมอนุปาติยะนิยะธรรมเมสังคะเลตะสังคะเลสิกขาธรรมเมอสังคะเลตะสังคะเลสิกขาธรรมเมอสังคะเลตะสังคะเลสิกขาธรรมเมสวิตากะสวิจารธรรมเมอวิตากวิจารมัตตาธรรมเมอวิตากวิจารธรรมเมปัยติสากตาธรรมเมสาวกสากตาธรรมเมอุปเเคนยาสนเณปาตาเปียธรรมเมปียวันนี้ยาปาตาเปียธรรมเมเนวัตยาสนเณนาเปียวันนี้ยาปาตาเปียธรรมเมตยาสนเณมหาตาเปตุกาธรรมเมเปียวันนี้ยาปาตาปะเหตุกาธรรมเมเนวัตยาสนเณนาเปียวันนี้ยาปาตาปะเหตุกาธรรมเมอาจยักเกียมิโนธรรมเมอาจยักเกียมิโนธรรมเมเนเวียจยักเกียมิโนเนียปัจยักเกียมิโนธรรมเมสิกขาธรรมเมอาสิกขาธรรมเมเนวะสิกขาธรรมเมปรัตตาธรรมเมมหาคตาธรรมเมอาปมานาธรรมเมปรัตตารัมมนาธรรมเมมหาคตารัมมนาธรรมเมอาปมานาไหนาธรรมเมมาจิเมธรรมเมปนัยตาธรรมเมมาจาตนยตาธรรมเมสัมมาตนยตาธรรมเมอนยตาธรรมเมเมกิยังยะกะเหตุกะธรรมเมยะกิยติปติณโณธรรมเมอุปันนาธรรมเมอนุปันนาธรรมเมอุปาติโณธรรมเมตัยตาธรรมเมอนาคตาปัจจุบันนาธรรมเมตัยตารมณะธรรมเมอนาคตารมณะธรรมเมปัจจุบันนารมณะธรรมเมอัจฉตาธรรมเมปัจจิธรรมเมอัจฉตปัจจิธรรมเมอัจฉตารมณะธรรมเมปัจจิรมณะธรรมเมอัจฉตปัจจิรมณะธรรมเมสนิทยาสนัสสะปริคีย परिख्य थाम्य अनित्यासन्ना परिख्य थाम्य पियवे सत्यतिकम्य तिका थामसांकन्ना पकरनां नियमसामतां अत्यनंतरं विभ्यंक्या पकरनां नियमेतांखांत विभ्यंको आयतन विभ्यंको थियत विभ्यंको สัจวิภังโกอันตรียวิภังโกปัจจยาการวิภังโกสติปัฏฐานวิภังโกสัมมาปัฏฐานวิภังโกอธิปาตวิภังโก
អូចាងកវិភាំងកោមាកវិភាំងកោជាណវិភាំងកោអាបមញ្ញាវិភាំងកោសិក្ខាបតវិភាំងកោបរិសាភិទិវិភាំងកោញាណវិភាំងកោខាតកវាតវិភាំងកោធម្មតយវិភាំងកោធាតារសវិទេណវិបតាំងវិភាំងកែបករណាងនិមតាទេនន្តរាបកលបញ្ញាតបកណ្ណញ្ញាមេសាខន្ធបញ្ញាទេអាយតនៈបញ្ញាទេសច្ចបញ្ញាទេអន្តរិយបញ្ញាទេបកលបញ្ញាទេតេចវិធេនវិផាតំបកលបញ្ញាតបកណ្ណញ្ញាមេសាមតំតាកិនន្តរង្កថាវត្ថបកណ្ណញ្ញាเนียมเมตังสกวาติปัญจสตาสตานิปรวาติปัญจสตาสตานิเตสตาสาสังสมาเตียนเอตวานวิคตังสถาวะทาปกรณังเนียมสังมาตังตาตนันตรังยามกาปกรณังเนียมเมตังมูลยมกังขันธยมกังอายตนยมกังเทียตยมกังสาคิยมกังสังขารยมกังอนุทยยมกังจัตตยมกังธรรมยมกังอันตรียมกันเตยสวิเทนวิปัตังยมกะปะกะรณังนิยมมะสัมมาตังตะตนันตรังมหาปัฏฐานมาปกรณังเนียเมตังอารัมมณปัจจยาอธิปตาปัจจยาอนันตรปัจจยาสมนันตรปัจจยานิสยาปัจจยาปนิสยาปัจจยาปุเรจิตาปัจจยาปัจจาจิตาปัจจยาอาเสวนาปัจจยากรรมปัจจยาวิปากปัจจยาอาหารปัจจยาอัตติยาปัจจยาปัจจยาเมกะปัจจยาสัมปยุตตาปัจจยาวัปปยุตตาปัจจยาอัตถปัจจยานัตถปัจจยาวิกตาปัจจยาอัวิกตาปัจจยาติปัจจวะเสนตาจิตวิสตวิเทนวิปัตตังปะกะรณังนิยัมมะสัมมาตังเตอะตะละติสุขิตาวิรหะปะตะสาสนะอะโรคยะสุขิตาตะสาสะเปญญะติปิญญะทั้งหลายทั้งบุรุษจอดบ้านในประยายบ้านในสักใดสอกเจอจันทราครั้งพระพุทธศาสนาจอดประมาณมีโรคอ้อยบ้านในสักใดสอกพร้อมที่เงียบเตียงลายโกรกนี้ตรงเลือดจังหันมาดับฟังในเลือดตกดับไปเลยประเกณฑ์นับสองครับสมเชิงยังเรียบจำเลยอ้ายสมเชิงมาจิตនៅទីទៀនរបស់ញាតិញោមដើម្បីវេប្រគេនដល់ព្រះសង្ឃញោមទាំងអស់គ្នាជិញបែរមុខមករកព្រះសង្ឃបែរមុខមករកទីទៀនរបស់ញោមដើម្បីនឹងទទួលកាយវិជ្ជាចិត្តនិងវេប្រគេនចំពោះព្រះសង្ឃស
មអនុមោទនីអនុមោទនីវេទយទានប្រគិណប្រសងក្នុងវេនទី1វេនញោមដោតិផាសូមអនុមោទនីព្រះចាអ្នកសូមជឿលោកតាទាំងអស់គ្នារៀបចំកាយចាចិត្តតាមបែបនៃខាងទីរបស់សំដូចតទៅនមមតាសាភិក្ខវេតោយេហតោសម្មាសម្ពុទ្ធាសនមតាសាភិក្ខវេតោអរហតោសម្មាសម្ពុទ្ធាសនមបព្វកករណាទាំងឡាយដល់ចម្រើនហើយបព្វកករណាទាំងឡាយដល់ចម្រើនហើយនេះចង្ហាន់បណ្ឌបាទនេះចង្ហាន់បណ្ឌបាទនៃយើងខ្ញុំទាំងឡាយនេះនៃយើងខ្ញុំទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ខ្ញុំបព្វកករណាទាំងឡាយបព្វកករណាទាំងឡាយសូមវេនៅសូមវេមតកៈភពនេះមតកៈភពនេះព្រមទាំងបរិខាព្រមទាំងបរិខាគេដល់បកករណាអ្នកមានសិលទាំងឡាយគេដល់បកករណាអ្នកមានសិលទាំងឡាយមានប្រពុតជាប្រធានមានប្រពុតជាប្រធានតាមបៃអទិជូតាមបៃអទិជូដល់លោកអ្នកដ៏មានគុណទាំងឡាយដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាមានមេត្តាបៃតាជីដូនជីតាជីដូនជីតាជាទីកាទាំង7សម្ដាមានទីកាទាំង7សម្ដាសូមអរលោកមង្គលទាំងឡាយនោះសូមអរលោកបីគ្រប់ឡាយនោះសង្ឃាល់នៅសង្ឃាល់នៅមតកៈភ័ព្ភនេះមតកៈភ័ព្ភនេះហើយសូមអនុមោទនាយកចុះហើយសូមអនុមោទនាយកចុះលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមរួចរដោសូមរួចរដោចាក់ទុកទោចាក់ទុកទោពៀវរិយទាំងគូពៀវរិយទាំងគូសូមបានសម្រេចសូមបានសម្រេចលោកសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយនិងសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយហើយសង្គូហើយសង្គូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកដែលមានគុណទាំងឡាយនោះចុះរបស់លោកអ្នកដែលមានគុណទាំងឡាយនោះចុះហើយអំណាចផ្លានិសង្ឃតាមអំណាចផ្លានិសង្ឃហូជូនទៅហូជូនទៅមិនដាច់នេះអោអោព្រះពីរដងផងអោព្រះពីរដងផងអោព្រះបីដងផងអោព្រះបីដងផងសាធុសាធុសាធុសំជេរបកេតអស់គ្នាជំនឿញោមនៅខាងក្រោយលើកដៃសំពះតាំងចិត្តបកេតហើយយកមកតាមអស់គ្នាជាទេទានរបស់ញោមអញ្ចឹង1 2 3បានយល់ណាអរសាទនេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់តាមចិត្តស្ងៀមស្ងាត់ថ្ងៃជួយទីណាព្រោះតាមវិធីបតាអនុមោទនាបានស្គាល់អតិកសលមិនទាន់ចប់ទេបាទសូមញោមស្ងាត់ញោមញោមសូមញោមស្ងាត់ទាំងបានហើយញោមអញ្ញាញោមមិនច្រើនប្រមាណទេបងឲ្យស្វែងជ័យមីក្រូផង
បើញោមមិនស្ដាប់នៅតែមិនឮហើយខ្មាស់ព្រះអង្គនិមន្តមកពីស្រុកខ្មែរសូមចម្រើនពរញោមទាំងអស់គ្នាខាងដើមបានសួរថ្មថាព្រះអង្គមុនមកពីណាថ្ងៃនេះមាន2អង្គធ្លាប់តែឃើញមួយអង្គអរគុណព្រះអង្គណាស់ហើយញោមខ្លះក៏ធ្លាប់ស្គាល់ធ្លាប់ឃើញប៉ុន្តែចង់ដឹងពីអាត្មាទៀតបាទចឹងសូមចម្រើនពរញោមទាំងអស់ថាព្រះអង្គបណ្ឌិតយ៉ាតសេយៀតក៏ជាលេខាធិការផ្ទាល់សម្ដេចទេវវង្សអង្គនិមន្តមករៀននៅសាកលវិទ្យាល័យ Harvard មករៀនបានបណ្ឌិតហើយបន្តបណ្ឌិតថែមទៀតហើយថ្ងៃថ្ងៃនេះនិមន្តមកវត្តយើងស្នាក់នៅបាន2យប់ដើម្បីនឹងចូលរួមកម្មវិធីនៅអង្គការសហវិទ្យាជាតិកណាមបានសួរដែរព្រោះជារឿងតើខ្លួនណាចឹងកណាសូមនិមន្តព្រះអង្គសម្ដែងពធខ្លីៗដើម្បីផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាផងក៏ដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទស្គាល់ព្រះអង្គផងសូមរត់ទៅនិមន្តសូមអរគុណព្រះអង្គគ្រូបច្ចាធិការដែលបានគ្រប់បានពរញាតិញោមទាំងអស់ហើយស្គាល់រាប់អានអាត្មាមករៀននៅសាកលវិទ្យាល័យ Harvard នៅ Boston ហ្នឹងជាង2ឆ្នាំហើយហើយបានកម្មវិធីសិក្សាអីបាននឹងចប់នៅខែក្រោយនេះហើយត្រឡប់បកទៅស្រុកខ្មែរយើងវិញទៅជួយពង្រៀនកសាងវិញកម្មវិធីមកសាកលវិទ្យាល័យអរកម្មវិធីមកអង្គការសហជីវជាតិនេះគឺមកថ្លែងសន្ទរកថាផ្លៃមួយជាមួយនឹងបណ្ដាត្រដឹកនាំសាសនាដតីដតីមកជួបពិភពលោកនិយាយអំពីអន្តរជំនឿក្នុងវប្បធម៌សន្តិភាពជាសន្និសិទ្ធមួយរបស់ពួកអ្នកសាសនាទេមិនមែនពួកប្រមុខរដ្ឋអីទេខាងប្រមុខរដ្ឋនោះគេទៅកន្លែងធំនៅកន្លែងខាងផ្សងយើងនេះកន្លែងផ្សេងកិច្ចការអីអស់ហ្នឹងគឺចប់សពគ្រប់អស់ហើយហើយលោកគ្រូធំបានសួរថាកម្មវិធីនេះមានអីក៏មិនមានអីតាត់ច្បាស់ឡើយទេកិច្ចប្រជុំមួយទៀតជាមួយនឹងខាងពួកក្រុមប្រឹក្សាសាសនាពិភពលោកសន្តិភាពនៅម៉ោង2ចំណែកនេះក៏មានឆាតជាមួយព្រះអង្គគ្រូហើយមិនមានធម្មកថាអីច្រើនទេមានតែជួបពលញោមសុខសប្បាយហើយអរគុណបានលោកគ្រូធំទទួលរាប់អានឲ្យស្ដាប់នៅជារឿយៗអាចមានកិច្ចការអីមកញូវយ៉កតែតែមកស្នាក់នៅទីនេះហើយជាតម្លប់ចូលចិត្តនៅវត្តមិនសូវចូលចិត្តស្នាក់នៅស្ថានភាពប៉ុន្មានវាឆ្ងាយផងហើយនៅមួយនៅវត្តទឹកគ្រឿងបានបញ្ឆៃអ្វីទៅក៏កក់ក្ដៅជូតពូញោមបានអញ្ជើញមកថ្វាយទេយ្យទានថ្ងៃនេះទៅប្រសើរទឹកចិត្តញោមមួយឬមួយហើយប៉ុន្តែប្រសើរទឹកចិត្តលោកគ្រូគួងរបស់ឯងជុករបស់ឯងគំសាត់របស់ឯងព្រះអង្គជួយឲ្យមកព្រះអង្គចឹងមានន័យថាការលះបង់ច្រើនណាស់សម្រាប់
សហគមន៍ពុទ្ធសាសនាយើងជាពិសេសព្រះសាមរតកពុទ្ធសាសនាខ្មែរយើងហើយបានគង់វង្សហើយនៃមួយទៀតនេះគឺទឹកចិត្តសទ្ធារបស់ពុទ្ធបរិស័ទនេះមកមែនទេជ្រាលជ្រៅជ្រះថ្លាក្រៃលែងបានអាចអញ្ជើញមកបានថ្វាយទៀនបំពេញកុសលនេះយោជមួយសម្រាប់ការរស់នៅនៃការរស់រៀនមានជីវិតនៃវប្បធម៌សាសនាខ្មែរយើងផងប្រយោជន៍មួយទៀតនេះគឺសម្រាប់ការបំពេញបុណ្យកុសលបន្តខ្លួនរបស់អង្គពុទ្ធបរិស័ទដែលជាខែមិនបានសំរិទ្ធដៅជុំបិណ្ឌកាន់វេងរបស់ប្រពៃណីខ្មែរយើងពុទ្ធជូនចំពោះគបការីជនអស់លោកអ្នកដែលបានចែកឋានទៅដែលហេតុដូច្នេះសូមពុទ្ធបរិស័ទទាំងអស់ប្រកបដោយអាយុវណ្ណៈសុខៈពលៈកបីគ្នាកើតឡើងសូមអនុមោទនាអនិច្ចវត្តសង្ខារាឧបតវយធម្មនោឧបចិត្តវានិរោចន្តតេសង្ឃោសុខោអចិរង វត្តយង កាយោ បថវង អតិសេសតិចោត អបេតវិញ្ញាណោ និរដ្ឋង វត្តលង ករង ផ្លូវទឹកទាំងឡាយមានទន្លេនិងស្ទឹងជាដើមដល់ពេញដែនយ៉ាងសាគរពេញព្រៀបដូចម្ដេចមិញអេវមេវអិតោទិននិងវេតានិងឧបកបពតិទៀនដែលទាយុទាយិកាឧទិឲ្យហើយឯងសម្រេចផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯកិតាំងបតិតាំងតមង វសម័យចតុសុំអត្ថផលគឺផលជាទីកប់ចិត្តដែលអ្នកប្រាថ្នាឲ្យតាំងចិត្តហើយបានឆាប់រួរន់តន់ចិត្តសពពេលពុរេតសង្កាបាសុំកំរែត្រូវទៅគួនចូលពេញដល់អ្នកចិនក៏បានរសាយថាកច្ចានក្នុងថាតាប្រកាសមនិចោទរសាយថាបំណុលសតដោយកែមនីមានរស្មីដរំរឿងជាកែវិសេសញ៉ាងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសូមផលនៃចិត្តដែលជ្រះថ្លាក្នុងប្រាថ្នាត្រៃនោះផលនៃចូលជាផលសម្រេចជួយជាផលសម្រេចឧត្តមង្គេនិវន្តេអង្គបតតព្រះសុំវរតតមង្គុទ្ធេយោកាលិតោទុសោពុទ្ធោធម្មតោតំមក្នងឧត្តមង្គេនិវន្តេហង្គធម្មញ្ចតុវិតังวรังธัมเมโยคาลิตาวตุสาวธัมโมธัมมตุตังเมหมังอุตตมังเกนะวันเตหังสังขังจตุวิโทตมังสังเกโยคาลิตาวตุสาวสังโฆธัมมตุตังเมหมัง
រីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអោគុណផលនេះណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអង្គើជាកុសលសូមទៀនឲ្យបានដល់ទួមុនដុលឆាយាណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីត្រីថាកូននៅឯណេះមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលោបញ្ជូនមកលោកគ្រូគ្នាដើម្បីសោយកំសាន្តសូមឲ្យបានទៅសុខជាកូនចៅទាំងអស់គ្នាបានដូចជាជូនទៅអងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគអៀព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រោប្រិតសាងសេចក្តីក៏ឲ្យបានសពថ្ងៃសាសនាមានខំធ្វើទៀនសើភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាគន់សាសនាព្រះទ្រង់ញៀនបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសេងសាន្តលះបង់បានចាក់មុនទៅយ៉ាងកញ្ចិកុសលកម្មំតាតាទេគិរិយាមមាក់មាក់កាយយេនៅវិជ្ជាមាក់អ្នកសាតិតសេសុគតង្កតង្យេសត្តាសញ្ញិណោអត្ថយេចសត្តាអសញ្ញិណោកតង្មុញ្ញបលំមៃហង្សัพពេពាទីពវន្តុតេយេតង្កតង្សុវិតិតង្កិណង្ពុញ្ញបលំមៃយេយេកតន្តមេជាណំកតេវិកន្ធវានិវេតយុងសប្ពេលោកម្មហិយេសត្តាជីវន្តាហារេតុកាមនញ្ញំគោចិត្តនំសប្ពេលៈផលទុំមេចេតោសាឯកម្មកុសលឯណាតែជាការអត់សូវមកយើងខ្ញុំបានកសាងដោយធ្វើកាយវាចាចិត្តកុសលទាំងអស់លីងអាចជួយដងជួយបងខាត់នាំសត្វឲ្យជាប់ចិត្តទឹកនៅនីឋានអូដំសត្វណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំព្រមទាំងសត្វអសញ្ញាសូមបាចំណែកបនតែជាគុណល្អក្រៃថាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអចារ្យពុំបានដឹងសូមទេវតាទៅប្តឹងឲ្យដំណឹងយ៉ាងនេះថាអ្នកជននៅឯនោះ
ស្រីរីប្រងបានជ្រះក្លាក៏សាងពុញកិរិយាវត្ថុជាផ្លូវចើចាយឲ្យគេឲ្យទីផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រងស្រាយបន្ទុនកាយទៅទួលយកសត្វលោកទាំងអងនោះដែលបានរួតរៀងមកដោយបានបរិភោគនៅអាហារទឹករួមបានសត្វទាំងអនុណាបានសុខាសពគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយ